សួស្តីបងប្អូនអរគ្នានៅពេលនេះចានាងខ្ញុំកំពុងតាមប្រម៉ាញ់តារារបស់ TMC Entertainment អ្នកនាងតៃ SSV ចានៅពេលនេះគាត់កំពុងស្ថិតនៅក្នុងបន្ទប់ទឹកកំពុងតែងខ្លួនចាចឹងថា behind the scene របស់គាត់មានភាពយ៉ាងណាសូមមើលអរគ្នា